បន្ទាប់ពីលោកផាត់ហនចាងវ៉ាងកាសែបសាព័ត៌មានខេអិចផ្លាស់ញូសបានផ្សាយអំពីភាពមិនប្រក្រតីការស្ថាបនាផ្លូវមួយខ្សែនៅខេត្តស្វាយរៀងស្រាប់តែលោកហ៊ូនរដ្ឋាអនុប្រធានគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចជុលខមិនបែបនេះប៉ុនបានថ្ងៃចុងក្រោយនេះករណីលោកផាត់ហនចាងវ៉ាងកាផ្សាយសាព័ត៌មានខេអិចផ្លាស់ញូ បានផ្សាយព័ត៌មានករណីសាំងសង់ផ្លូវមួយនៅខេត្តស្វាយរៀងត្រូវបានកេបដឹងពីប៉តព្រមអតនកម្រិតធ្ងន់ត្រូវប្រជាពលរដ្ឋជាច្រើនបានធ្វើការចាប់អារម្មណ៍យ៉ាងខ្លាំងឲ្យលោកផាត់ហនត្រូវបានខ្លាចទៅជានិមិត្តរុងសម្រាប់ប្រជាពលរដ្ឋលើវិស័យសាព័ត៌មានហ៊ាននីយរិះគន់កាពិនភាពមិនប្រក្រតីរបស់អាជ្ញាធរនិងមន្ត្រីស្ថាប័នពាក់ព័ន្ធ ពន្តែនៅថ្ងៃអាទិត្យទី3ខែកញ្ញាឆ្នាំ2023នេះស្រាប់តែលោកហ៊ុនរដ្ឋាអនុប្រធានគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចចូលទៅខមមិនវីដេអូឡាយរបស់លោកផាត់ហននិយាយថា បាត់សុស្ដីលោកផាត់ហុនជាទីស្រឡាញ់រាប់អានខ្ញុំបានឃើញព័ត៌មានលោកផ្សាយផ្លូវនេះយូរហើយតាំងពីមុនមករហូតដល់វីដេអូថ្មីនេះខ្ញុំពិតជាមានការកត់សរសាលោកណាមដែលផ្សាយដើម្បីពលរដ្ឋក្នុងសង្គមចិនអ្នកសាស្តាព័ត៌មានត្រូវដាទូនាទីយ៉ាងសំខាន់ក្នុងនាមជាអ្នកពណ៌នាំទុកលម្ាក់របស់ប្រជាពលរដ្ឋទៅរៀបរតថាភិបាលនិងពណ៌នាំការអភិវឌ្ឍរបស់រៀបរតថាភិបាលទៅពលរដ្ឋវិញផងដែរ ជាងនេះទៅទៀតអ្នកសាព័ត៌មានក៏ជាកញ្ចក់នៃសង្គមជាភ្នាក់ងារនិងជាទីប្រឹក្សារដ្ឋធម្មភាក្រៅប្រព័ន្ធដែលมันទៅទូបានប្រាវិវ័នតាមរយៈការតាមដានភៀបអសកម្មភៀបมันត្រកដីអង្គើពុករលួយការរំលោភបំពានពីអ្នកមានអំណាចទៅលើជនក្រីក្រតុនខស ாய் ផ្សាយការពឹតមិនបំផ្លើសមិនបំផ្លៃតាមច្បាប់ស្ដីពីរបបសាព័ត៌មានជូនសាធារណជននិងរៀបរតថាភិបាលជ្រាបដើម្បីស្រៃកន្លងមកនេះសាព័ត៌មានខ្លះបានផ្សាយការពឹតអ្នកខ្លះក៏ផ្សាយសាព័ត៌មានមិនពិនជាហេតុធ្វើឲ្យសេចក្តីថ្លៃថ្នូរអ្នកសាព័ត៌មានត្រូវបានបាត់បង់ជាបណ្ដាប៉ុន្តែតាមការផ្សាយសាព័ត៌មានពឹតរបស់លោកផាត់ហុនខ្ញុំជាអ្នកនយោបាយវិញគ맹ចំនួនក្រោយសង្ឃឹមថាវិស័យព័ត៌មាននិងខ្ល้ายទៅជាកិច្ចសង្គមនិងជាទីប្រឹក្សារៀបរតថាភិបាលក្រៅប្រព័ន្ធ ប្រកបដោយប្រសិទ្ធភាពជាពិសេសបន្តតាមដានភៀមអសកម្មភៀមមិនប្រក្រដីអង្គើពុករលួយក្នុងការប្រឆាំងអំណាចទៅរំលោភបំពានលើអ្នកដតីដើម្បីបន្តផ្សាយការរីកចម្រើនសាធារណជននិងរៀបរតថភិបាលជ្រាបទាន់ពេលវេលានិងដោះស្រាយជូនប្រជាពលរដ្ឋខ្ញុំនឹងចូលរួមជំនាញក្នុងតាមដានភៀមអសកម្មភៀមមិនប្រក្រដីនៅអង្គើពុករលួយរបស់អាញាធរក្នុងមន្ត្រីស្ថាប័នពាក់ព័ន្ធជាមួយការផ្សាយព័ត៌មានពិនរបស់អ្នកសារព័ត៌មានផងដែរ គូបញ្ជាក់ផងដែរថាលោកហ៊ុនរដ្ឋាអនុប្រធានគណៈកម្មាធិការអភិវឌ្ឍសេដ្ឋកិច្ចអតីតជាអ្នកសាព័ត៌មានមួយរូបផងដែរដោយគំឡងទៅលោកធ្លាប់បាននិយាយថាបន្ទាប់ពីលោកចូលយុបព័ត៌មាននៅ25ខេត្តក្រុងទូទាំងប្រទេសកម្ពុជាលោកបានពិនិត្យឃើញថា រាជាពុរដ្ឋជាច្រើនរងភៀបអយុធធរដោយសារការចងជាប្រព័ន្ធរបស់អញ្ញាធមនៅខាងក្រោមជាមួយអ្នកមានលុយមានអំណាចជាងនេះទៅទៀតលោកហ៊ុនរដ្ឋាធ្លាប់បានឃើញភៀបមិនប្រក្រតីជាច្រើនរបស់អញ្ញាធមមូលដ្ឋាននិងមន្ត្រីស្ថាប័នពាក់ព័ន្ធធ្វើឲ្យលោកមានការឈឺចាំមិនអាចជួយអអ្វីប្រជាពលរដ្ឋបាននិងមិនអាចធ្វើយ៉ាងណាផ្ដោតព័ត៌មានភៀបមិនប្រក្រតីទាំងនោះដល់រាជរដ្ឋាភិបាលដើម្បីដោះស្រាយเติបលោកសម្ដេចចិន ចូលធ្វើនយោបាយជាមួយគណៈបក្ក្បផ្នែកអភិវឌ្ឍសេដ្ឋកិច្ចដើម្បីអាចមានសិទ្ធិជាអ្នកនយោបាយហើយតាមដានពីបអសកម្មនិងពីមិនប្រក្រតីអំពើពុករលួយរបស់អាជ្ញាធរមូលដ្ឋាននិងស្ថាប័នពាក់ព័ន្ធផ្ដាល់ធៀបចូលទៅរដ្ឋអភិបាលដើម្បីស្រែកក្នុងន័យរីគុណដើម្បីស្ថាបនាបែបប្រជាធិបតេយ្យសេរីពហុបកនិងអស្រៃរដ្ឋធម្មនុញ្ញ ការចូលទៅកមុនរបស់លោកហ៊ុនរដ្ឋាក្នុងការឡាយផ្ទាល់របស់លោកផាត់ហនគឺបញ្ជាក់ឲ្យឃើញថាលោកនៅតែបន្តគ្រប់ត្រដល់អ្នកសាពរដមានធ្វើសកម្មភាពស្របតាមច្បាប់ស្ដីពីរបបសាពរដមាននិងជាគន្លាក់សង្គមផ្សាយនៃការជូនរៀបរដ្ឋអភិបាលចិรียมនិងដោះស្រាយ